បាទថ្ងៃនេះថ្ងៃសិលខ្ញុំកណ្ណាចង់ចែកម្លែងពីអានិសង្សរបស់អ្នករសាសិលដូច្នេះអានិសង្សរបស់អ្នករសាសិលនេះគឺមាន5ទី1គឺសិលានុភកសម្បទាគឺទ្រព្យសម្បត្តិរមែងកើតឡើងទៅដល់អ្នកដែលរសាសិលទី2កិត្តស័ព្ទកិរិយាស័ព្ទរបស់បុគ្គលដែលរសាសិលបរិបូរណ៍នោះរមែងផលផុសឡើងមានន័យថាគេស្គាល់ច្រើនបាទទី3អ្នកដែលមានសិលបរិបូរណ៍រមែងចូលទៅកាន់ខតិយកុលក្តីបាទព្រាមបរិស័ទក្តីសមណៈបរិស័ទក្តីនោះគឺរមែងក្លៀវក្លាមិនអៀនអន់អញ្ចឹងរមែងជាអ្នកអៀននេះទេគឺចូលទៅណាគឺរមែងជាអ្នកក្លៀវក្លាទី4គឺអ្នកដែលមានសិលបរិបូរណ៍នោះគឺរមែងមិនបង្វែងពេលចាស់ទៅអញ្ចឹងចាស់ទៅបកគលខ្លាំងគឺបង្វែងរង្វាន់ចំពោះអ្នកដែលមានសិលបរិបូរណ៍នោះគឺពេលចាស់ទៅមិនបង្វែងរង្វាន់ទី5នោះគឺថានៅពេលដែលធ្វើមរណកាលទៅនោះរមែងបានទៅកាន់សុគតិសួគ៌ទេវលោកដូច្នេះចំពោះបងប្អូនដែលមានតថាគតពុទ្ធិសទ្ធាគឺសទ្ធាជឿទៅលើកត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនោះគឺបងប្អូនត្រូវតែរក្សាសីលយ៉ាងហោចណាស់និច្ចសីលហើយបើមានសទ្ធាកាន់តែបោសុទ្ធនោះគឺកាន់តែប្រសើរបាទអញ្ចឹងទោះបីជានិច្ចសីលក្តីអមសីលក្តីនោះគឺថាទៅតាមកម្លាំងសទ្ធាចាស់បាទអញ្ចឹងខ្ញុំចង់បន្ថែមតទៅទៅនឹងអានិសង្សទី1សិលេនភកសម្បទាអ្នកដែលរសាសិលនោះគឺរំលែងបាននៅទ្រព្យសម្បត្តិដ៏ប្រសើរអញ្ចឹងបងប្អូនប្រកបជាអាចនិយាយថាការសិលយូរឲ្យប៉ុន្តែនៅក្រនដែរអត់ឃើញមានបានផងអញ្ចឹងបងប្អូនដែរជឿទៅលើតថាគតពោធិសទ្ធាគឺជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធត្រូវតែមានជំនឿបាទទោះបីជាជាតិនេះក្រក្តីប៉ុន្តែអានិសង្សទី5បងប្អូនត្រូវដឹងថាអានិសង្សទី5នោះគឺស្លាប់ទៅបានទៅកើតនៅសុគតិសុទេវលោកអញ្ចឹងនៅពេលដែលយើងមានសិលបានកើតទៅទេវលោកនៅពេលដែលត្រឡប់មកវិញនោះក៏នៅបានត្រឡប់ទៅត្រកូលដែលកំពុងខ្ពស់ល្អប្រសើរដែរអញ្ចឹងជាតិជាមនុស្សនេះត្រង់លម្បាក់ទៅបាទត្រង់លម្បាក់ទៅយើងអាចរស់នៅខ្ទង់ទៅ70ឆ្នាំឬក៏80ឆ្នាំហ្នឹងបាទស្លាប់ហើយប៉ុន្តែទ្រព្យសម្បត្តិដ៏ប្រសើរនឹងរង់ចាំយើងនៅទេវលោកសួគ៌បាទទេវលោកអនុអញ្ចឹងគឺត្រូវតែរក្សាហើយកុំបាក់ទឹកចិត្តបាទកុំបាក់ទឹកចិត្តថារក្សាសិលហើយមិនឃើញមានទ្រព្យដោយព្រះអង្គថាសោះទោះជាបច្ចុប្បន្ននេះមិនសូវមានទ្រព្យក្តីក៏យើងត្រូវតែរក្សាដែរបាទព្រោះកំណើតជាមនុស្សហ្នឹងដូចខ្ញុំថាអញ្ចឹងគឺថាមានតែ70ឆ្នាំឬក៏80ឆ្នាំត្រូវស្លាប់ហើយអញ្ចឹងប្រសិនបើយើងស្លាប់ទៅបានតែកើតនៅទេវលោកក៏អាយុវែងណាស់បាទនៅឋានចាតុមហារាជការហ្នឹងក៏9លានឆ្នាំមនុស្សដែរគឺអាយុវែងណាស់យើងគិត9លានឆ្នាំច្រើនណាស់បាទអាយុគេហើយអាយុនៅឋានមនុស្សយើងតែ70 80ហ្នឹងបច្ចុប្បន្នហ្នឹងគឺស្លាប់ហើយអញ្ចឹងឃើញតែខ្លីដូច្នេះយើងកុំមើលក្នុងកាលខ្លីប៉ុន្តែមើលក្នុងកាលវែងវិញបាទ